ចេញ idol ចៃ idol មែននោះអូយទីនមែន idol ទីនមែនមើលបើកបយវិចារតិចមើល idol អឺមកធ្វើ មកហ្គេមនេះដឹងតែខ្ញុំនឹងចូលធ្វើអីអត់អ្នកនរគ្នាខ្ញុំចូល solo ទេខ្ញុំប្រុងតែតេស្ត skin ថ្មីអីអញ្ចឹងណាគ្នាយើងច្រើនអ្នកនរគ្នាឲ្យតែចេញ skin ថ្មីខ្ញុំនឹងដឹងតែតេស្តនៅក្នុងវគ្គ rank ឯងអត់ដែលតេស្តនៅក្នុងវគ្គ classic ទេនិយាយទៅអ្នកនរគ្នានិយាយពីថា skin របស់យើងនេះ skin ទៅបញ្ចេញថ្មីហ៎ស្អាតបដោយណាប៉ុន្តែក៏មើល win rate អូយស៊ីនចើយសាពេក បានហើយបានហើយសម្រាប់ចុះ ថ្ងៃនេះដែរខ្ញុំដកជាមួយនឹង Hero Simi គ្នាយើងដោយសារតែ Hero ហ្នឹងទៅខ្ញុំ Simi 2ថ្ងៃហើយមិនទាន់តែបានលេងប្រមាណផងណោះគ្នាយើងនេះគាត់គំរាមខ្ញុំបាត់ទៅហើយគ្នាយើងគាត់ឲ្យខ្ញុំហ្នឹងដាក់តុកតុកឲ្យគាត់ផងតុកតុកហ្នឹងកង់3មែន អូអញទៅបាយបដ ாய் អេជប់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  Hero របស់យើងនេះមុនដំបូងអត់សូវមានដើម្បីប្រមាណទេអ្នកនរនេះដោយសារតែអត់ទាន់ពាក់ Sky Visor អញ្ចឹងណាដល់អញ្ចឹង CP គេអត់ទាន់គេទេតែកាលណាដែលយើងពាក់ Sky Visor គ្នាយើងនិយាយទៅឲ្យតែបាន kill មួយ kill ពីរ kill នោះដុំមិនដឹងមកពីណាទេគ្នាយើងដូចជាកន្លែងនេះអញ្ចឹងនិយាយទៅវាយគេនៅក្នុង trap ប្រោគ្នាយើងដោយសារតែតែងនេះស្គាល់ខ្ញុំទៀតបាទដល់យើងដើរតាមទីខ្ញុំទៅម៉ែ game នេះគីមីធំបដ ாய் និយាយទៅនៅពេលដែលយើងមានតែងធំអញ្ចឹងទៅគឺ game ស្រួលលេងមែនតើយើងត្រូវការអ្នកបើកមុខបើកអីអញ្ចឹងណាឃើញអត់យើងចូលបាញ់ free អញ្ចឹងទៅហើយកាលណាដែលយើងមានលុយប្រកាសណាណែមើល damage ខ្ញុំនេះយើងបាញ់តែមួយគ្រាប់ពីរគ្រាប់ហ្នឹងនិយាយពីថាចង់ធ្លាក់ឈាមនិយាយទៅមក game នេះយើងអត់មានខ្លាចពីណាទេនេះយើងពីណាចូលមកក៏យើងវាយដែរណែដាក់តែ RT ជាប់មកបន្ទាប់មកយើងបាញ់ free អត់មានឲ្យតដៃដូចទេឥឡូវគឺតែចង់រត់ទៅណាបដឺគិតតែវាយខ្ញុំឲ្យស៊ីពេខ្ញុំ អូអញទៅបាយបដ ாய் អេជប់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  Hero គីមីនេះណាកម្ររាំងទូទូយកមកលេងណាគ្នាយើងទាល់តែរាំងធំធំអីអញ្ចឹងណាគេលេងជាមួយគ្នាទៅទៅគេយកមកលេងដោយសារតែគេត្រូវការអ្នកបើកមុខដូចជា Hero ក្រកអីអញ្ចឹងណាប៉ុន្តែហ្គេមនេះខ្ញុំលេង solo ទេគ្នាយើងប៉ុន្តែតម្រូវណាដោយសារតែ Hero ហ្នឹងទៅបញ្ចេញ skin ចេញថ្មីដល់អញ្ចឹងខ្ញុំអត់មានចាំយូរទេទោះជាអត់មានអ្នកបើកមុខក៏ខ្ញុំត្រូវតែយកលេងដែរតែយើងសំណាងល្អដែរចេះលេងប៉ា fan អីអញ្ចឹងណាមានអី fan បើកមុខឲ្យមកឆ្ងាញ់គីមីនេះឈរបាញ់អល់ អ្នកនរគ្នាមើលណានិយាយពីថា skin ស្អាតស្អាតលេងនិយាយឲ្យគ្នាអញ្ចឹងមិនសមជា skin collector មែនតែដោយសារតែខ្ញុំមិនមែនដៃគីមីទេខ្ញុំក៏សម្រេចចិត្តណាស់ណាយក skin Haya ដោយសារតែ Haya ក៏គេចេញមកដែរគ្នាយើង skin Lucky Box ហ៎តែបើសិនបើគ្នាយើងណាគាត់ជាដៃគីមីស្រាប់ណាច្បាស់ជាស្រឡាញ់ skin មួយនេះហើយគ្នាយើងអញ្ចឹងអ្នកនរគ្នាអាច top up ពេជ្របានណារបៀប top up ពេជ្រហ្នឹងគឺអត់មានអីពិបាកទេគ្នាយើងខ្ញុំណែនាំគ្នាយើងខ្លាំងមែនតើដាក់តាម P Game Store ណាគ្នាយើងហើយរបៀប top up ហ្នឹងគឺអត់មានអីពិបាកទេគ្រាន់តែគ្នាយើងធ្វើការ chat ចូលក្នុង page P Game Store ដើម្បីក្រុមការងារចាំ top up ឲ្យឬក៏គ្នាយើងអាចដាក់តាម website ខ្លួនឯងក៏បានដែរគ្នាយើងសម្រាប់ដែល link page និង link website គឺខ្ញុំដាក់នៅខាងក្រោម comment របស់ខ្ញុំណាយើងបើសិនមកគ្នាយើងចង់ top up ពេកដែលលឿនហើយសុវត្ថិភាពណាកុំភ្លេចជាមួយនឹង P Game Store គ្នាយើងដាក់តាមហ្នឹងទៅធានាហ្មងដឹងតែអែហ្មងក៏លេងមកមើល game យើងវិញ Hero Kimi នេះគឺជា hero មួយដែលអត់គិតតែងទេគ្នាយើងតែងហ្នឹងហើយបាញ់កាន់តែឈឺប្រោយនេះដូចជាតានេះអញ្ចឹងដាក់តែមួយគ្រាប់អ្នកនរគ្នាឃើញអត់ចឹងជនីខ្ទេចបាត់ហើយអត់មានអ្នកមកតដៃមួយយើងបានទេហើយ Hero Cloud នេះប្រហែលជាគេចង់ស៊ីខ្ញុំហើយមកទៅអ្នកនរគ្នាគេខំដេញបាញ់ខ្ញុំចឹងទៅប៉ុន្តែគេអត់មានឃើញទេថា damage របស់យើងនេះគឺវាឈឺខ្លាំងហ៎និយាយទៅគ្រាន់តែគាត់បើក RT គ្នាយើងតម្រាំតែមកដល់ចិត្តខ្ញុំហ្នឹងគឺគាត់បាក់កកមុនបាត់ហើយគ្នាយើងបាញ់យើងអត់ដល់ទេខ្ញុំមិនថាណាកុំឲ្យតែ hero មួយនេះ late game ឲ្យសោះតែ late game ពិបាកទប់តិចហើយនិយាយទៅពិបាកដែរគ្នាយើង22ម៉ាច់ហ្នឹងនិយាយទៅអែមបដោយទឹកដៃ